สุดท้ายบางคนนะเราจับดาวมาเริ่มปองหนึ่งเอาคนนี้ยังเริ่มมาไงปีแต่ใบดองเป็นมอนิเตอร์จานปองนั้นคือวิปองในเปลปรักในเปลหลังเยอะวิปองคลางไปนะจึงให้มูลหาได้บันเยยังยังถือเรื่องปีดองมีดีซาแต่đầm bay cầm oi mé khác vì pong chân hái bằng vì pong chân hái như bị ao tam khổ bị cài pong đồ bình đầm bay cài máu lùm bia mà vính bị tập kích những cái thừa bay pong mà dừng chân hái ban thì dừng trăm bay từ là xa hơn pong vì hay pong mấy viên nó riêng tốn nó cứ chẳng bị lùm bia mà bị ăn bay tệแต่สำหรับปองวิวหายมีปองบานระยะเปรบูดำตีหายไอเมียงวิลูกกายตะวิงลูกกายตะวิงเดี๋ยวไปวิลเมียมซาเทศตะกิปีใบดองเด้อวิเธอปองยังใบสามจนเธอยังอาจจะพิจารณาบ้านเลยจะมันยังอาซามาไงเรือบ้านปีดองแต่ใบดองนำใบซาปองโยซาตกปองลงหรอใช่ไหมปองhay rác mê ở nít việc toàn phong này mê cầm mồm thì tôm tầm một lồng bảy từng con nhiều ăn khác có chô pi cái lỗ đây bởi mình nít chô mê nít mê muốn nít chô pi cái lỗ này bởi bụng nít chô một lồng pal anh nít một lồng mà nít lại anh nít một lồng bảy nó bởi mấy này chuyện stir những cái mà cái lỗ chất nó có muốn cả lô cả lại tiền thì bờ phụ nít rất là bà mê nít còn mê pong sa pi sai nít còn mê pong mê ăn nó rất mê để ping pong này nữa tại chúng ta phụ nít mê cầm mông toàn rồi small này bờ muối nít rồi small này tại phụ nít nào vậy phụ nít mê cầm mông rồi small pi mê squid này muối đi mê nít muối mê nít muối gặp mê cầm mông toàn rồi hay khi đã thùng nít tách đai tê đấy người ta lời thùng bài mê mùi vì vậy cùng mùi đần đọt mê hay trong những đặc ban phần đăng ký của anh được bán khơi như này nhà tích trong này chúng đã to đó khang đâu không hay tinh thử brick tam đăng ký đã đó luôn mà bây giờ đã từng thử thôi từngแต่เรายังดับบานในปนิสันเนี่ยดีซาเมย์กับมอมยังกรอยนู้คืออัตอนเธอบานเลือกได้เลยดีซาไอวีเนอร์อัตอนเราเปเลือกได้อายุการเราเธอเลือกได้เลยถงสเปมให้ตีมวยตีปียังอัตอนบานติงตรงนึงยังมาเฟอร์เด็ดอัตอนติงตรงยังมาด่ายังเธอติงตรงยังมาตุ่มล้างหายยังเธอจับเมย์กับมอมยังล้างเลือกถงมาดองติดไปไอเมย์พวกนี้คือเราเมย์เติร์ปองมายังเติร์จับได้ไอ้บาคือยังบาสกุยถึงออกมาพวกไอ้บาสตะกโลทมไอ้พวกบาเติมตาเลือกได้พวกมาพวกบาจะตรงเลือกได้นะมันบาชักเลยยังจมรันเชี่ยมถึงออกเอาไอ้จอนเชี่ยมเลยไอ้บานี่คือบาจมรันเชี่ยมยังติงปีเก่าทานเซนมาไอ้เมย์ตกคนไอไอ้เมย์คอยเตี้ยคือเอาเมย์ถอยจวนเชี่ยมเลยยังเธอไม่ไอ้โกนวิมอลล์ดำไปยังลวกโกนtới rồi nè tinhโกนยังจำtớiคือก่อนจำขับthôngยังจำร้านผู้ผู้หล่อมอประกันไอ้บาคนไอ้ก็วิสอาแบบเป็นตายยังตกเตะซายังคลายจอนเชี่ยมยังยังตกแต่เมย์ไอ้บายังtinhไปกัดทานเสียงอะไรไอ้บาลวกthôngบาเมย์จังในบางคนมันเคยด้วยเคยเมย์นี้โจปีกิโลเชียงของไอ้คนบะเมย์นุกิโลสามเชียงของกิโลเมย์เป็นเปเวป้องคือกิโลสามเชียงแต่เวอฟองไอ้กิโลเวตาkhôngสามไอ้ตัวบางคนนี่เซตปีกิโลเชียงไอ้เป็นป้องนี่เซตปีกิโลเชียงอ่ะคนแต่บะออดแต่มันนี่มวยนี่เมย์นี่โดยชีchất pi lô mê cầm mồm đấy, tòn áo pi lô ấy,
ដល់មួយនេះដូចជាដល់ខ្ញុំវាคลิกទេខ្ញុំថ្លឹងដូច1គីឡូ8ដល់2គីឡូខ្ញុំច្រឡំពួកហ្នឹងបានថ្លឹងតែអត់ដឹងមួយណាមានមួយដល់2គីឡូតែវាដឹងដូចដឹងអាមេនេះវាតូចជាងគេហើយយើងដាក់បានតែប៉ុណ្្នឹងក្បាលទេមេ16ក្បាលហើយបាចំនួន6ក្បាលវិសាបាយើងនឹងដាក់មេកុំមុំសាក្រោយបន្ថែមទៀតយើងនឹងបច្ចុប្បន្ននេះមេ16នេះបា6ក៏វាច្រើនពេកហើយប៉ុន្តែយើងដាក់នេះគឺយើងដាក់ត្រៀមបំរុងជាមួយនឹងមេកុំមុំយើងត្រូវលើកឡើងហើយយើងក៏ត្រូវដាក់បាបន្ថែមទៀតដែរព្រោះអីមេយើងត្រូវលើកឡើងហ្នឹងក៏ខ្ទង់ជា50មេទៀតបងប្អូនហើយអានេះយើងដាក់សាក់លបងយើងធ្វើពីតិចទៅខ្ញុំចាប់ដើមពីតិចមេ4 10ក្បាលដូចខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងខ្ញុំចិញ្ចឹមតាំងពីខ្ញុំចិញ្ចឹមប្រឡែងខ្ញុំដាក់ខណ្ឌជាបន្ទប់ខ្ញុំដាក់ធ្វើឲ្យបងប្អូនហើយឥឡូវនេះខ្ញុំចាប់ដើមមកធ្វើ spam ចិញ្ចឹមលក្ខណៈសម្បត្តិនិមិត្តម្ដងវិសាដូចបងប្អូនបានឃើញត្រង់ប៉ុណ្ណឹងពីតូចអញ្ចឹងយើងដាក់មេបានច្រើនយើងធ្វើអញ្ចេះយើងដាក់មេបានច្រើនទាំងអស់ហ្នឹងយើងអាចដំឡើងត្រង់មកយើងដាក់មេបានដល់ទៅ100ក្បាលជាងបងប្អូនដូចបានឃើញយ៉ាងហើយឥឡូវនេះគឺយើងអត់មានត្រង់ដាក់ដូចឃើញមកខាងនេះមេបាទដល់ពេលខាងនេះខ្ញុំដាក់កូនមន់សាច់ហើយមន់សាច់ខ្ញុំប្រឡែងទៅក្រៅទៀតហើយនៅអាធុងក្នុងធុងជុកនោះទៀតដោយសារហើយធុងនេះធុងតនេះធុងខ្ញុំតចាក់ដីក្នុងទៅបានចាក់សាបទេដោយសារយើងអត់មានត្រង់ដាក់កូនក៏យើងកែច្នៃកន្លែងហ្នឹងដាក់កូនទៅកាពិតខ្ញុំអត់ចង់ដាក់កូននៅចិត្តមេបាទេដោយសារយើងចំលោកឡំមេជាមួយកូនជាមួយនៅចិត្តមេអញ្ចឹងវាធ្វើបញ្ហាដល់មន់របស់យើងចឹងហើយបានជានេះទៀតខ្ញុំនឹងកែខ្ញុំរុះរើកន្លែងហ្នឹងចេញខ្ញុំនឹងដំឡើងជាត្រង់សម្បត្តិនិមិត្តទាំងអស់ខ្ញុំដាក់មេបាលើកមេកំមុំជួបប្រហែលជា40មេអត់ក្រោមពី50មេប្រហែលសេរីពួកមេកំមុំហ្នឹងវាចូលប៉ុណ្ណឹងចម្រាញ់មេស្អាតទុកហើយបា6នេះបើសិនយើងដាក់មេ50-60មេសរុបនឹងមេនេះវា10បាជាងទៀតវាចូលបា6ក៏អត់គ្រាន់ដែរអញ្ចឹងខ្ញុំអាចដាក់បាបន្ថែម2-3ក្បាលទៀតហើយបាខ្ញុំគឺសម្រាញ់យកទៅស្គួយសុទ្ធបងប្អូនស្គួយទាំងអស់បាទនេះស្គួយទឹកមាសមួយស្គួយទឹកមាសស្គួយកម្មសកម្មខ្មៅមេស្គួយខ្លះសំពៅមេសំពៅទៅសក់ខ្លះខ្មៅខ្លះហ្នឹងទៅហើយខ្ញុំនឹងព្យាយាមចម្រាញ់ទុកស្គួយបានច្រើនដើម្បីចម្រាញ់កូនពូជស្គួយបានច្រើនឥឡូវបាទរើសពងហើយវាកាយឡើងវិញអានេះខ្ញុំរើសម្ដងពេលព្រឹកម៉ោងពេលខ្ញុំរើសម្ដងម៉ោង9ម៉ោង10ហ្នឹងរើសម្ដងម៉ោងត្រង់ម៉ោង1ខ្ញុំអឺតម្ដងទៀតម៉ោង1តិចទេចង្ការមានមួយពង2ពងឯងប៉ុន្តែចង្ការអត់ផងស្មើនឹងសម្រាប់មេតិចទេខ្ញុំរើសពេលព្រឹកហ្នឹងគឺតែបាន5គ្រាប់4គ្រាប់ហ្នឹងទៅតែបើពេលល្ងាចបើសិនជាពេលព្រឹករើបានតិចពេលល្ងាចបានច្រើនហើយពេលល្ងាចខ្ញុំរើសពីច្រើនខ្ញុំរើសតែ2ពេលឯងពេលព្រឹកនិងពេលល្ងាចតែបើយើងអាសាយើងអឺតមក3ដងទៅដើម្បីជាការពារមេដូចខ្ញុំថាយ៉ាងវាកាយពងឡើងទៅវិញអញ្ចឹងវាធ្លាក់មកល្មៀធ្វើឲ្យបែកនេះការអាប់ដេតខ្ញុំបានតែប៉ុណ្្នឹងទេបងប្អូនយើងធ្វើបានបានយើងបង្ហាញប៉ុណ្្នឹងតាមការសន្យារបស់ខ្ញុំហើយពួកបានឃើញអញ្ចឹងគាត់បានកែច្នៃធុងក៏បានចាក់សាវមន់ប្រឡែងខ្លះក៏ចាំងខ្លះយើងខ្វះខាតត្រង់ណាបងប្អូនត្រង់យើងតូចត្រង់ប៉ុណ្ណឹងត្រង់ទៀតហ្នឹងក្តៅអត់បានទៅដាក់ការពារកម្ដៅថ្ងៃតាមធ្វើជាវិដានទៀតដើម្បីកុំឲ្យក្តៅពួកអីមន់ spam កាលណាយើងដាក់អញ្ចេះគ្នាកុំសង្ស័យធ្វើឲ្យក្តៅអញ្ចឹងហើយយើងត្រូវការធ្វើកុំឲ្យវាក្តៅហើយអាសាបាញ់ដបូលវាទៀតបាញ់ទឹកដបូលខែក្តៅខ្លាំងបាទហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងទេបងប្អូនបាទអរគុណបងប្អូនបាទជម្រាបលា